ជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ LC Family ថ្ងៃនេះនាំបងប្អូនទៅវត្តចូលឆ្នាំខ្មែរក៏ប៉ុន្តែចូលឆ្នាំក្រោយគេទេហ្នឹងហើយអញ្ចឹងចង់ដឹងថាចូលឆ្នាំខ្មែរនៅសហរដ្ឋអាមេរិកមានការធ្វើគេខ្លះអញ្ចឹងទៅទស្សនាវីដេអូទាំងអស់គ្នា ដល់វត្តហើយដល់វត្តហើយដល់វត្តហើយអូជាដែរហ្នឹងអូយ៉ាលាក់ឡានដល់ដល់ហើយ ត្រីឥឡូវពេញត្រោះសូមអធិស្ឋានណាអបាទនេរ វ៉ាន់ហូបនេះគឺមហូបមកហូបនេះហូបយកមិញខ្មែរធ្វើយកមកនេះបងប្អូនយើងយកមក ផងបននៅចែករំលែកដល់ ហើយយើងយកចូលក្នុងហើយតែនោះគេឲ្យ តាពីដល់ទីតាមមកកងញិនមកទាំងអស់សូមលោកបាន បើស្អាតហើយ បុណ្យកុសលនេះបានទទួលតចឹង បាយម៉េះកូនបើ ពីអ្នកនេះ ជូរណាស់កូនស្រីខ្ញុំ បានឧបត្ថម្ភម្នាក់50ម្នាក់50ញោម តែនេះកយើងមែន សិកាវងឆេងហុងក៏50ដុល្លារ កន្លែងនេះឡែងពូនអ៊ំសាច់ ផលលេងត្រូវថ្ងៃនេះល្អហើយថ្ងៃ ហើយនេះរៀងត្រជាក់ចុងត្រជាក់ ជាងអត់មានខ្យល់ទៀតគឺល្អមែនតើញោមណាក្តៅក៏មិនក្តៅត្រជាក់ កន្លែងពូនអ៊ំសាច់ បាទណាលោកគ្រូចារិកាមុនមកណានៅទៅខាងលើហ្នឹងខ្លាចនឹងវាមុន បងនេះផ្លូវចូលផ្លូវចូល ផ្លូវចូលជិះមកកន្លែងនេះកន្លែងចូល ចូលប៉ុនហើយតហើយកន្លែងនេះកន្លែង វិញជាធម្ម បាក់ស្កូ តារមែងកើតឡើងហើយរលត់ទៅវិញលោកតាលត់នៅសង្ ដាក់ខាត់ Welcome ខាត់ខ្លះ Nancy one Nancy one មាត់ត្រី cousin ហុក so not the sibling តាខ្ញីឯនេះ both of you cousin right cousin នេះមានមាន Okay, welcome, welcome, feel free. Enjoy our new year. Okay, wish you be blessed. អានេះខ្ញុំដាក់ខ្លាំងខ្ញុំឃើញឆា ដាក់ចូលគ្នាយ៉ាងហ្មង ឆា បើម៉ោង9:55នាទីញោមណាអញ្ចឹងម៉ោង10ញោមញោម3នាក់មានញោមញោមអី កូនទៅណា ញោមហៀងហ៎ កូនទៅណា ញោមហៀកក៏ញោមហៀកឧបាសិកាហៀកឧបាសិកាសាមនិតញោមញោមពី3នាក់ហ្នឹងគាត់ចេះជួយវត្ត ត្រីស្អាត ងាកមិញឮថាអត់ចេញពីឡាននេះល្ងាពេកបើបើចម្រើនបើណាញាតិញោមមិនតាន់បានបូជាព្រះ នេះជូរណាស់ នេះក្រៅនៅក្រៅសៀមដល់ទៅធ្វើស្អាតហើយ គឺចប់ ឲ្យគេពេកឆ្លាតគេមិនដែរឲ្យនេះមានសំណាងល្អឲ្យសុខភាពល្អអញ្ចឹង ជាងឯហ្នឹងចាំប៉ាបើអេលីសមកធ្វើអីគេគេថាអេលីសមកមកអឺមកចូលឆ្នាំខ្មែរចូលឆ្នាំខ្មែរចា What ក្នុងកត់ទៅបងប្អូនអឺមានអ្នកខ្លះគាត់បងប្អូនខ្លះគាត់បានមើលវីដេអូខ្ញុំមកចឹងគាត់ស្គាល់វត្តនេះច្រើនហើយព្រោះអីខ្ញុំភាសាទូទៅខ្ញុំមកតែវត្តនៅហ្នឹងឯងជិះ1ម៉ោងពីផ្ទះខ្ញុំមកតោះមកទៅណាមកគាត់ជួយទៅបែមកគាត់នៅវត្តនៅអាមេរិកនេះកន្លែងដាក់ផលធរតោះ Where they go? កូនតង់ទៅណាទៅបាំងពុនក្នុងសាច់ ទៅរៀបចុះ ទៅមែន កាហ្វេខាងនេះបាំងស្គរបើអឺបច្ច័យខាងនេះ ដល់ឥឡូវបាំងអាងចូលក្នុងវិញជា ស្គរបច្ច័យ4ប្រគេនប្រសងក្តីគឺនៅខាងនោះ ថ្ងៃនេះត្រជាក់ថ្ងៃឡើងរៀងក្តៅវិញ គាត់ បរិស័ទមកច្រើនណាស់ណាថ្ងៃអាទិត្យគេអត់ធ្វើការ អើចុះក្បាប់ចុះទេចា មកថតរូបមួយថតរូបគាត់ម៉ែថតរូបគាត់គុណសាច់កូនហ្នឹង បើញាតិញោមទាំងត្រៀមបណ្ដាញោមណាក៏ទេយធម៌ទេយទានមហាបណ្ឌបាក៏បច្ច័យ4ស្ដីក៏តែទៀតនេះគឺយើងនឹងនិមន្តប្រសំត្រង់គូចរណា ពីណាទៅណាចេះដោះ គូចរឋានទីដែលគួរ ហើយនេះពូសំសាញ់នោះគេទៅពីបុកនោះទៅហីម៉ាក់យកលុយឲ្យកូន និមន្តប្រសំត្រង់គូចររាប់បាតដូចជនញាតិមិត្តមេត្តាបិតាជាដូនជាតាទាំងអស់ដែលបានបាច់បាក់កាយទំលាយខណ្ឌប្រកាន់ព្រះលោកខាងមុខហើយនោះសូមញាតិទាំងឡាយនោះលោកបានត្រេកអរអនុមោទនាហើយរួចចាក់សេចក្តីទុក្ខសេចក្តីទុក្ខគ្រប់គ្នាដោយនឹងសេចក្តីសុខជាភ័យយកភាពតទៅយ៉ាងអ៊ីចតាំងតាំងតាំងធម្ម ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាមួយយ៉ៃបាទចូលឆ្នាំខ្មែរបានទៅដើរលេងហើយក៏បានទៅវត្តប្រមាណខ្លះបាទទៅវត្តណាខ្លះហើយខ្ញុំនេះទៅបានវត្តទេថ្ងៃអាទិត្យនេះហើយនិយាយទៅចូលឆ្នាំក្រោយគេទេហើយបងប្អូនអ្នកនៅសហរដ្ឋអាមេរិកនេះភាគច្រើនគឺគេចូលឆ្នាំរៀងក្រោយគេបាទក្រោយគេដោយសារតែទូទៅពេលដែលមានបុណ្យទានចេះគេលើកមកធ្វើសៅរ៍អាទិត្យចឹងណាដើម្បីឲ្យពុទ្ធបរិស័ទរបស់យើងគាត់បានមកជុំគ្នាព្រោះអីថ្ងៃច័ន្ទទៅដល់ថ្ងៃសុក្រឬក៏ថ្ងៃសៅរ៍ហ្នឹងគេធ្វើការហើយអញ្ចឹងមានតែថ្ងៃថាថ្ងៃអាទិត្យហ្នឹងឯងដែលបានមកជួបជុំគ្នាអញ្ចឹងហើយបានភាគច្រើនគេតែងតែលើកកម្មវិធីបុណ្យធំធំនានាមកធ្វើថ្ងៃអាទិត្យបាទថ្ងៃអាទិត្យព្រោះអីបើមិនទីធ្វើថ្ងៃច័ន្ទថ្ងៃអង្គារអីក៏អត់សូវមានពុទ្ធបរិស័ទមកដែរគេជាប់ធ្វើការអញ្ចឹងណាអញ្ចឹងភាគច្រើនដូចជាបុណ្យភ្ជុំបិណ្ឌចូលឆ្នាំខ្មែរគឺតែងតែលើកមក weekend នេះមកសៅរ៍អាទិត្យសៅរ៍អាទិត្យដើម្បីឲ្យមានពុទ្ធបរិស័ទបាទអាហ្នឹងជាផ្នែកមួយនៃការរស់នៅសហរដ្ឋអាមេរិកដែរបងប្អូនអញ្ចឹងនៅស្រុកខ្មែរយើងគឺចូលឆ្នាំ14 15 16ចូលឆ្នាំទៅគឺចំថ្ងៃតែម្ដងអញ្ចឹងណាហើយអញ្ចឹងពុទ្ធបរិស័ទគាត់អាចអញ្ជើញទៅចំថ្ងៃពិធីបុណ្យចូលឆ្នាំខ្មែរតែសម្រាប់បងប្អូនដែលរស់នៅសហរដ្ឋអាមេរិកនេះគឺភាគច្រើនគឺដូចខ្ញុំថាអញ្ចឹងណាគឺគេចាំឲ្យដល់ថ្ងៃហ្នឹងគឺបានជុំគ្នាបានពុទ្ធបរិស័ទចូលច្រើនអញ្ចឹងទៅបាទហើយវត្តភាគច្រើនអត់នៅចិត្តផ្ទះទេមិនដូចយើងអាចទៅវត្តណាក៏បានចិត្តចិត្តដូចនៅស្រុកខ្មែរហ្នឹងយើងត្រូវទួពងវត្តផ្សេងផ្សេងស្ទឹងមជ័យអីចឹងទៅប៉ុន្តែសម្រាប់ពួកខ្ញុំនេះគឺខ្ញុំត្រូវតែជិះឆ្ងាយជិះ1ម៉ោងជាងជិះ100គីឡូបានមកដល់បាទ100គីឡូអ្នកខ្លះជិះដល់200គីឡូក៏មានដែរអញ្ចឹងវាអាស្រ័យទៅលើការដែលគេចង់ទៅវត្តណាវត្តណាគេជ្រើសរើសវត្តណាដែលចិត្តផ្ទះគេអញ្ចឹងណាចំពោះខ្ញុំខ្ញុំមកវត្តអារាមមានជ័យនេះគឺចិត្តផ្ទះខ្ញុំខ្ញុំជិះតែ1ម៉ោងទេបាទចំណាយពេល1ម៉ោង10នាទីហើយរយៈពេលជិះហ្នឹងគឺ100គីឡូបាទ100គីឡូចម្ងាយ100គីឡូបាទចម្ងាយ100គីឡូអញ្ចឹងវាចិត្តដែរអញ្ចឹងក៏សម្រេចចិត្តថាមកវត្តនេះទៅតែពីច្រើនខ្ញុំមកតែវត្តនេះឯងបាទដោយសារតែវាចិត្តហ្នឹងហើយអញ្ចឹងពួកបងប្អូនរស់នៅសហរដ្ឋអាមេរិកគឺថាពេលខ្លះយើងត្រូវតែចូលស្ទឹងតាមបត់ណាបើសិនជា OK អ្នកខ្លះគេថាអត់មកអត់ចំថ្ងៃផងអត់ចូលអត់ចំថ្ងៃចូលឆ្នាំខ្មែរហងអត់ចំថ្ងៃចូលប្រជុំផងហើយមិនក៏មកយឺតជាងគេអញ្ចឹងណាអ្នកខ្លះក៏គេគិតអញ្ចឹងក៏តែអាហ្នឹងយើងចូលស្ទឹងតាមបត់បងប្អូនដូចខ្ញុំថាអញ្ចឹងយើងចូលស្ទឹងតាមបត់យើងត្រូវតែទទួលវាបាទទទួលវាហើយវាដូចគ្មានអីពិបាកក៏មានអីខុសដែរបងប្អូនត្រូវទេបនប្រពៃណីគេអត់ចោលទេនៅសហរដ្ឋអាមេរិកនេះគឺគេនៅតែធ្វើក៏ប៉ុន្តែធ្វើមិនចំថ្ងៃក៏ប៉ុន្តែអញ្ចឹងបើសិនជាឆ្នាំណាទៅចូលឆ្នាំទៅចំថ្ងៃសៅរ៍ថ្ងៃអាទិត្យទៅវាក៏អាចជួនគ្នាវាអាចចំថ្ងៃចូលឆ្នាំខ្មែរដូចនៅស្រុកខ្មែរដែរអញ្ចឹងណាអញ្ចឹងយើងមើលមិនឃើញទេអញ្ចឹងនៅពេលដែលបងប្អូនមករស់នៅសហរដ្ឋអាមេរិកបងប្អូនទៅផ្លាស់ប្ដូរច្រើនណាបាទច្រើនណាការរស់នៅម្ហូបអាហារអីផ្សេងផ្សេងច្រើនជាងទៀតបាទហើយដំបងដូចថាអញ្ចឹងដំបងមកសហរដ្ឋអាមេរិកគឺពិបាកហើយតែមកយូរទៅយើងស្រួលហ่ะយើងស៊ាំស្រួលការរស់នៅសំបីតែចាស់ចាស់បើគាត់មកយូរក៏គាត់ស៊ាំស្រួលដែរហើយបើសិនជាចាស់ចាស់ណាដែលគាត់ចូលចិត្តមកវត្តខ្ញុំជឿថាគាត់រកផ្ទះចិត្តវត្តរកផ្ទះចិត្តវត្តមកដល់ពេលសៅរ៍អាទិត្យអីមកស្ដាប់ធម៌អីចឹងទៅបានដែរគេអញ្ចឹងឥឡូវខ្ញុំប្រហែលជាឡើងទៅសាលាឆាន់តិចដើម្បីកុំឲ្យវាត្រជាក់ពេក។ ជាការយុវជនយុវតី បង្ស្កោរាប់បាតដែរបងប្អូន ឆ្វេងដៃញោមនៅខាងឆ្វេងសាយខាងនេះដើម្បីយើងបែរមុខទៅព្រះអាទិត្យរះពីទិសបូព៌ាអញ្ចឹងទៅពេល បង្ស្កោបងប្អូនអារាប់បាតឡងបង្ស្កោ để đến lo chiếc cây này về chiếc cây mà còn coi មកកូនដាក់មកស្លឹកមកកូនដាក់មកស្លឹកសុខសប្បាយអរគុណសាធុ បាទយើងបីអង្គទេដឹងលោកមកតណាទៅមើលអង្គទៅសិនចាំមិនវត្តយើងចាំប្រាប់ទៅ កូនដាក់នេះកូនទិញមកស្លឹកចាកូនដាក់កូនចាដាក់កូនកូនដាក់កូនអត់ចា អូសុខដែរ កូនមកទីកូន យ៉ាលេចមើលនេះញោមនេះសទាំងលើសទាំងកដាលគ្រប់ហ្មងចម្រើនពរ Good girl សាធុ អរគុណសុខចម្រើន បងសុខបាយបង អឺសុខចម្រើន ចា នេះបានញោមសិតតែ8ហ្នឹងពីរនាក់ហ្នឹងគឺស្មើគ្នាអាយុ87ហើយ បងហើយមកប៉ាប៉ា ក៏កូនសាធុកូនថ្វាយបង្គំសាធុក៏សាធុសាធុ ច្រើនណាស់សិតតែអ្នកមកពីឆ្ងាយឆ្ងាយណាមិនចិត្តទេណាចុះកត់ជប់សិនទឹកមួយបន្ទប់ទឹក អូជាមួយហ្នឹងពេលមកទឹកគាត់តែយកទៅទៀតមកអូស្អាតស្អាតណាស់ពេលអូ អីគេនេះម៉ែកូន ពេលមកទឹកគាត់ខ្ញុំគាត់មកអីគាត់តាមរៀងរៀងកាយឡើងយកពុទ្ធបរិស័ទអស់នេះមិនចំទេ ខាងនេះគេលោកពតកំពុងជាចិត្តបានស្គលហើយ ល្អផង មិនឡើងអង្គុយហង ព្រៃអផងអីផងបានន័យថា ថ្ងៃនេះធ្វើនៅខាងក្រៅម្ដងធ្វើនៅក្នុងធ្វើនៅក្នុងដោយសារអឺត្រជាក់ថ្ងៃនេះរៀងវាមិនសូវត្រជាក់ហ្មងទេ អាកម្មវិធីការផ្សេងទៅជប់លៀង ចឹងទៅខាងក្រៅចឹងល្អ ឆ្នាំតម្រូវការច្រើនណាស់ គេស្លាស់មុខស្លាស់មាត់ មិនបើយំដល់រងថ្ងៃនេះយើងកើតទុក នៅវាលខាងក្រោយនោះសិតតែដីដោះក្នុងវត្តហ្នឹងណាក្មេងៗលេង ថ្ងៃទី1ខែអមលុយ អស់នេះនៅស្រុកខ្មែរឃើញមានអីគេគេដាក់លក់ពេញប៉ោងលក់អីតាមកង់តាមអីអានេះយើងអត់ឃើញទេអត់មានទេ អត់លុយមួយអត់ មានតែប៉ុណ្្នឹង មានអីទិញបាយអត់លុយមួយអត់មានអីទិញអត់មាន អាមេរិកគឺជាឋានសួគ៌សម្រាប់ពុកម៉ែបងប្អូនក៏ដូចជាអាមេរិកដូចឮគេថាជាឋានសួគ៌មិនមែនសម្រាប់ទាំងអស់គ្នាហើយក៏អាមេរិកក៏វាមិនមែនជាឋានសួគ៌ដែរសូម្បីតែព្រះសង្ឃមិនក៏គាត់មានសង្ឃដីកាថាអាមេរិកមិនមែនជាឋានសួគ៌ទេក៏ឮគេថាតែមកដល់គាត់បានឃើញផ្ទាល់គាត់ថាអូអ្នកធ្វើការច្រើនហត់ណាស់ព្រលឹមឡើងអីនាំគ្នារត់ទៅធ្វើការហើយដូចយើងអ្នកនៅស្រុកខ្មែរដែរអញ្ចឹងណាបងប្អូនអ្នកខ្លះច័ន្ទដល់អាទិត្យច័ន្ទដល់សៅរ៍អញ្ចឹងទៅបាទមិនប្រកាសថានៅនេះមកគឺទទួលបាននៅភាពល្អទាំងអស់គ្នាក៏តែគ្រាន់តែការរស់នៅវាល្អជាជាងកន្លែងដែលគាត់ធ្លាប់រស់នៅពីមុនអញ្ចឹងណាឥឡូវខ្ញុំសូមនិយាយពីអញ្ចឹងបងប្អូនចាប់ផ្ដើមឆាកនេះណាបងប្អូនណាខ្ញុំដាក់ឲ្យមើល សម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហន្តោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហន្តោសម្ពុទ្ធស្សៈអយំអត្តណោសតតិយៈបញ្ចមានីអនុមោទន្តោអនុមោទន្តត្វាអ្នក នមោតន្តថ្វាអ្នក តថចតៈ យថាចេតៈ សម្បត្តិហេ សម្បត្តិហេ សមច្ឆន្តោ សមិច្ឆន្តោ សពតុខា សពតុខា បមញ្ចន្តោ បមញ្ចន្តោ អិមិណា អិមិណា សន្តតេនៈ សន្តតេនៈ ទុតិយំបេ ទុតិយំបេ តតិយំ ឈ្ងុយហ៎ តតិយំបេ អនុមោទនី សាធុ សូមប្រគេនប្រសង់តែម្ដងដោយសារពេលខ្លីសូមចង្ហាន់ទាំងឡាយទាំងពួងនេះសម្រាប់ដល់ប្រសង់មានពុទ្ធជាប្រធាន ដែលជាទេយទានប្រកបដោយធម៌បានមកដោយធម៌ណាសូមរដ្ឋនានិមន្តព្រះអង្គគ្រូនិមន្តមកចូលកាន់កន្លែងវិញចាស់ហើយចាំធ្វើកិច្ចអនុមោទនាដោយសង្ខេបហើយនឹងបានយើងបានឧទ្ទិសបុណ្យកុសលជាខាង What you having? នេះញ៉ាំស្អែកទៅ It's a picnic. Hey, it's a picnic time. It's not. This Buffet. នេះម្ហូបចាប់មកបង យកទៅកញ្ចុកកូនហ្នឹងកូន តុប កូនដេកកូននេះឈប់ញ៉ាំបងកូនញ៉ាំ បាយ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  picnic. ហើយទៅវិជាមួយម៉ាម៉ានេះបងអង្គុយមកម៉ា តោះចូលហើយចូលមកចូលមកមកចូលតុកតុកឲ្យបលគេឆ្ងាត់ម្លេះនេះឡើយម៉ាសាម៉ាសាខ្លួនគេម៉ាសានេះដាក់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 លុយដូចនៅស្រុកយើងណាមានទេ City. Oh Lord. Are you, I don't know. Nike. Nike. ហូបបាយតិចសោះមកនោះឆ្អែតអត់ផងឆ្អែតតាំងពោះឥឡូវបានដើរទៅរៀងស្រួលតិច Sushi. A soccer. Mbappe. Hey, I'm here. មានតានោះកូនចង់ជិះនោះអត់មក ទៅជីខាង មក come on ទៅវិញ ឥឡូវ អានេះលេងនេះជីនេះសិន Here, which one? កូនជិះមួយណាកូនជិះមួយណា Sorry, កូនជិះមួយណា This one. អានេះហាងលក់ CD ចាស់ចាស់តំណនេះខ្ញុំមករក CD Spider-Man នេះមកមានអត់នេះឈ្មោះឈ្មោះអ្នកចម្រៀងហ្នឹងហ្នឹងហើយគេមានលោកអាវដល់ដល់ Beatles, The Beatles. អូ this ថា Spider-Man តាមវាហ្នឹងហាងគេតំណងណាលេខវា vintage ហ្មង Oh, what is this? The Amazing Spider-Man. The Amazing គុណអូ claw machine ហ្នឹងដាក់អីគេគាត់បាក់អត់មានលុយដាក់ឯងមកតើមាន coin មកមក come on កូនរកអីទៀតអត់? Stuff ហើយកងគូ store នេះគេលក់អីគេគ្រឿងអេលី Look, is that អីគេណាហ្នឹងអីគេ Not a pencil, not a pencil. ធំហ៎ ធំហ៎ ធំ បងប្អូនសិតតបាល់នេះបាល់ World Cup 2026នេះបាល់អីគេ60រៀល Champions League. Another one. Nice. And then the pink. Club World Cup. Two pink. Yellow. Three yellow. អានេះ Four yellow. 25. That is so cool. Ooh. Wow. Yellow. $40. One. The clearance. Have another one. Another Nice. one. Another one. How much? 45. ហៅម៉េច OK បងប្អូនអរគ្នាតោះយើងនាំគ្នាទៅផ្ទះវិញហើយព្រោះអីម៉ោង3ហើយស្អែកយើងចូលធ្វើការវិញអញ្ចឹងពួកយើងចេញ3កន្លះដល់ចូលផ្ទះម៉ោងដល់ផ្ទះ4កន្លះ4កន្លះយើងកាត់ស្មៅហើយចាំយើងសម្រាកហើយយើងគេងតែម្ដង See you at home. ដល់ផ្ទះហើយបងប្អូនចូលផ្ទះសិនហើយចាំកាត់ស្មៅកាត់ក្រោយ Home sweet home មក5ផ្ទះហើយបាទអញ្ចឹងអឺខ្ញុំរៀបកាត់ស្មៅតិចហើយខ្ញុំឲ្យទាំងអស់គ្នាមើលម៉ាស៊ីនកាត់ស្មៅថ្មីរបស់ខ្ញុំតើវាមានគុណភាពបែបណាប្រើថ្មណាខ្ញុំខ្ជិលទិញសាំងទិញសាំងវាវានៅទាញហើយវានៅចាក់សាំងអីយ៉ាងញ៉ៃអញ្ចឹងប្រើថ្មទិញបានអឺដូចជា2អាទិត្យណា2អាទិត្យ2 3អាទិត្យហើយកាត់កាត់អីមកគេចឹងខ្ញុំកាត់ឲ្យទាំងនេះអូននឹងខ្ញុំញាក់ពីគេមើលនេះ OK នេះបងប្អូននេះចានេះម៉ាស៊ីនកាត់ស្មៅយ៉ាងម៉េចខ្ញុំទិញមួយ500ជាងម៉ាក Ego អានេះខ្ញុំតម្លើងខ្លួនឯងនេះអានេះខ្ញុំតម្លើងខ្លួនឯងខ្ញុំដាក់ឲ្យស្មៅហ្នឹងវាចេញកន្លាខ្ញុំមើលតាមគេធ្វើព្រោះអាហ្នឹងគេហៅដូច roller អញ្ចឹងណាដូចទាំងអស់គ្នាចេញកន្លាដូចត្រាំងបាល់ហ៎ប៉ុន្តែវាចេញតិចតិចវាអត់ចេញដូចដូចគេហ្មងដោយសារប្រភេទស្មៅយើងវាអត់សូវខៀវដូចគេអញ្ចឹងណាហ្នឹងវាប្រើថ្មអូខ្ញុំទៅយកថ្មឲ្យមើលញ៉ាំអីគេហ្នឹងម៉ាក់ម៉ាក់ហ៎យ៉ាប្រហែលថ្មណាថ្មណានេះថ្មវាណា I'm good, I'm good. នេះថ្មអាហ្នឹងអាហ្នឹងកាច់វាកាច់វាតម្លើងវាបងប្អូនតម្លើងវាមកឲ្យបានវែងចឹងតម្លើងវាបានវែងចឹងហើយទើបយើងប្រើបានណាកាច់កលាក់កាត់អីបើសិនជាលើកអត់លើកដៃលើកអីមកប្រឆេឆេហើយដៃថ្មគេដាក់កន្លែងនេះខ្ញុំដាក់ថ្មចូលសិនហើយយើងទៅកាត់ទាំងអស់គ្នាយើងបើកដាក់វាចូលមកផ្លុំដីចេញតិចហើយយើងចុចបើកប៊ូតុងវាទៅហើយបិទគម្របវាមកហើយយើងដាក់ខ្ញុំដាក់បាទដាក់លេខ4ណាដាក់លេខ3វារៀងដាច់ខ្លាំងពេកហើយយើងចុចញ៉ាចុចវាលឺហ៎ដាក់ទៅបញ្ជាទៅវាទៅមុខខ្លួនឯងហើយជួយជំនួយយើងចុចនេះទៅឃើញវាទៅមុខហ៎ចាំឲ្យវាជំនួយឲ្យយើងទៅមុខក៏ឲ្យយើងពិបាកហត់យើងរុញក៏បានយើងឲ្យវាជួយកាត់ឲ្យយើងក៏បានដែរជួយម៉ូទ័ររត់ឲ្យយើងក៏បានដែរយល់ទេចុចចឹងបងប្អូនចុចចឹងទៅទៅហើយយើងមិនបាច់រុញទេហើយស្មៅយើងរៀងដោះល្មមដែរហើយអញ្ចឹងផ្ទះក្រោយខ្ញុំកាត់អឺប៉ុណ្ណឹងអស់ថ្មមួយដុំហ្នឹងមួយដុំហ្នឹងកាត់បានឆែជាខ្ទង់មក20ទៅ30នាទីតាម20នាទីចុះបាទ20នាទីចុះយើងអស់ចូលអស់ឡើងមកទៅហើយ OK ឥឡូវខ្ញុំចាប់ផ្ដើមកាត់ដល់ទាំងអស់នេះមើល OK បងប្អូនអញ្ចឹងខ្ញុំយកទៅពីនេះទៅចេះហើយហើយយើងត្រឡប់មកវិញ។ យើងយកធ្នេត្រង់ណាព្រោះវាអត់ទាន់សូវដោះហ្មងណាខ្ញុំកាត់ត្រឹមលេខ4សាកមើលសិន។ កាត់ហើយបងប្អូនកាត់ហើយខ្ញុំយករៀងកុំឲ្យវាអស់ពេកដើម្បីដាស់ឲ្យវានេះមកវាស្មើវាដោះមកវាស្មើស្អាតណាឥឡូវយើងមើលពីនេះឃើញឃើញកាឡាញ៉ែកាឡាដូចតារាងបាល់ហ្នឹងណាតែអាហ្នឹងមើលហ្នឹងបងប្អូនតមើលតនេះថ្ងៃដែរតថ្ងៃជះមកបានឃើញហើយមើលតាមអាដាននេះទៀតបានវាចេញមិនយើងអត់អាចធ្វើដូចគេតារាងបាល់បើតារាងបាល់គេមានប្រភេទស្មៅគេហើយគេដាក់ស្មៅហ្នឹងឲ្យវាគេដាក់ឲ្យស្មៅហ្នឹងឲ្យវាខៀវខៀវខៀវហ្មងទៅពេលទៅដល់ពេលដែលគេយកអាឡូកិនវាទៅវាឡើងកាឡាយរបស់យើងយើងអស់ធម្មតាហើយស្មៅយើងវាមិនមែនប្រភេទអាស្មៅល្អិតទេស្មៅយើងស្មៅដូចស្មៅមកវាំងទេទៅមកវាំងតែហ្នឹងទៅវាចេញតិចតួចតែពិតបើសិនជាខ្ញុំអស់យកធ្នេពីរដងទៀតក៏បានដែរតែខ្ញុំគាត់ណាខ្ជិលពេលណាមួយវាចំណាយពេលយូរហើយមួយវិញទៀតវាខ្ជិលឲ្យអស់ថ្មច្រើនហ្នឹងហើយចេះឆ្មោះថ្មច្រើនចេញកាឡាដែរណាស់នេះឃើញមានកាឡាដែរហាមានអីមានអីអេមមកគេទេសិនតូចតែសាហាវណាកាត់អស់ថ្មសពអស់តែពីរកាំឯងនេះវាបាតវាដាតអូមិនចេះហ៊ានហ្នឹងលើទៅទៀតកាត់ទៀតនេះពេលនេះឃើញហ៎ញ៉ាអញ្ចឹងអាហ្នឹងវាដានអញ្ចឹងហើយខ្ញុំទៅកាត់នៅមុខសិននេះហើយមកចំហៀងនេះទៀតមិញហើយមកក្នុងនេះផ្ទះខ្ញុំស្រួលដែរអាពេលទើបទិញនៅទូចទូចដើមគ្រីស្មាស់នេះដល់លើធំឡើងទៅវាទៅជាដូចលបងវិញអូអីមិនដែរណាឥឡូវកាត់បញ្ជូននេះហើយចាំយកអីមកហុលហើយនេះបន្តិចទៀត then យើងដានណាញាក់ហ្នឹងទឹកក្រោយទឹកពីរទៅនេះខ្ញុំទៅកាត់ឥឡូវទៅទៀតណា ដល់ពេលដែលហើយទៅយើងបាញ់ប្រហុយបាញ់វាកុំឲ្យវាជាប់មួយស្មៅបីណាបាញ់ខ្យល់ណាដកវាចេញសិនជប់អាអូឈឺជង្គង់ណាស់បងប្អូនអើយជង្គង់ឈឺក៏ផ្លូវខ្ញុំហាត់ប្រាណតែទៅ ដាក់ចូលវិញអានេះវាគេមានអាបំពង់សម្រាប់ដាក់ស្មៅនៅក្នុងហ្នឹងដែរបើណាស្មៅកាត់មកចូលក្នុងអាក្លុកហ្នឹងណាយើងយកទៅចាក់ចោលណាប៉ុន្តែដីយើងវាធំពេកតបធំពេកទៅយើងធ្វើចេះអត់កើតអាហ្នឹងបានអាដីទុយទុយតិចតិចមកផ្ទះណាគេកុំឲ្យរាយប៉ាយអញ្ចឹងគេដាក់ក្នុងអាក្លុកនោះអញ្ចឹងយើងមិនបាច់ទេឲ្យវាចេញទៅតាមហ្នឹងហើយអានេះខ្ញុំកាត់អត់សូវមិញហើយបងប្អូនវាអត់តន់ជាងកាឡាដោយសារស្មៅយើងវានៅខ្លីហ៎គេឥឡូវយើងយកចូលផ្ទះទៅ ឥឡូវសុំប្រហើយកន្លែងនេះមកជួរទៀតគឺយើងចប់ហើយគឺយើងចប់ហើយគឺយើងបិទប្លុកតែម្ដងបាទអឺនេះអានេះគេដាក់ចេះនឹងកាច់គេមកហើយយើងធ្វើគេមក។ ខ្ញុំអត់ដែលឃើញកាំងជនជាតិអាមេរិកគេឆ្លោះគ្នារឿងដីណានៅនេះដីកាន់តែធំកាន់តែពិបាកកាត់ស្មៅចង់ថាកាត់ស្មៅហ្នឹងនិយាយច្រឡំកាត់ស្មៅហ្នឹងវាអត់ពិបាកទេបើសិនយើងមានម៉ាស៊ីនណាវាចំណាយពេលហើយបើយើងជាយើងចាស់ចាស់ទៅយើងត្រូវយកយើងកាត់ស្មៅកាញ់ត្រូវជួលគេអស់លុយអញ្ចឹងបើដីធំពិបាកកាត់ស្មៅជួលគេអស់លុយច្រើនដូចដីផ្ទះខ្ញុំអញ្ចឹងណាបើណាណីអញ្ចឹងត្រូវមួយអាទិត្យឬក៏ពីរអាទិត្យអីកាត់ម្ដងហើយអាហ្នឹងបើយើងអត់បើយើងមានម៉ាស៊ីនបើអីទៅរត់តាមផ្លេតហើយតែយើងនេះយើងប្រើអានេះទៅល្វិញនឹងកាត់ម៉ាស៊ីនដែរគាត់របស់ពូខ្ញុំឥឡូវខ្ញុំទិញអានេះស្នុកពីកាត់គឺថាហាត់ប្រាណអីចឹងណាហ្នឹងហើយមានអីទាំងអស់គ្នាបើស្រុកខ្មែរយើងគឺអាឆ្លោះនេះរឿងដីរឿងព្រំដីរឿងអីនេះគ្មានអាគេខ្វល់ហើយខ្ញុំទិញផ្ទះក្រោយយើងយកដីរឿងទូចចាយកដីទូចឲ្យស្នុកខ្ញុំកាត់ស្មៅខ្ញុំខ្ជិលតោះនេះកាត់ម្ដង1ម៉ោង2ម៉ោងហើយបើតនេជួយកាត់ចាំផងហេឥឡូវយើងចូលផ្ទះអរគុណមើលគេកាត់ស្មៅផងកាឡាគេផងតោះចូលផ្ទះ OK អរគុណបងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូតាំងពីដើមដល់ចប់ហើយក៏សូមជូនបុណ្យទាំងអស់គ្នាឆ្នាំថ្មីសូមជួបសុខភាពល្អរស់ស៊ីរស់ស៊ីទទួលមានបានគ្រោះចង្រៃឲ្យជៀសចេញឲ្យផុតហ្នឹងហើយមានតែប៉ុណ្្នឹងទេហើយអរគុណបងប្អូនដែលបានគ្រប់គ្រងអញ្ចឹងជួបគ្នានៅវីដេអូក្រោយ។